សួស្តីបងប្អូនទាំងអស់គ្នាយើងតមករៀនទំនុកទៀតមករៀនទី28យើងរៀនពីព្យញ្ជនៈលោនិងព្យញ្ជនៈវរព្យញ្ជនៈលោនិងព្យញ្ជនៈវរគឺជាព្យញ្ជនៈខ្យល់ពួកអូចឹងមករៀនមុនបងប្អូនបានធ្លាប់ប្រកបហើយនឹងអានរួចមកហើយអំពីការផ្សំស្រៈនិស្ស័យជាមួយនឹងព្យញ្ជនៈពួកអូអញ្ចឹងតោះកុំឲ្យខាតពេលយូរយើងទៅអាននិងប្រកបទាំងអស់គ្នាព្យញ្ជនៈលោព្យញ្ជនៈវរលោស្រែលេលោស្រែលេលោស្រែលិលោស្រែលិលោស្រែលីលោស្រែលីលោស្រែលឹលោស្រែលឹលោស្រែលឺលោស្រែលឺលោស្រឧលុលោស្រឧលុលោស្រអូលូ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 លោស្រអើលើលោស្រអើលើលោស្រអឺលឺលោស្រអឺលឺលោស្រអ៊ីលីលោស្រអ៊ីលីវស្រអេវេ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 វស្រអីវៃវស្រអីវៃវស្រអូវោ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 វស្រអ៊ំវុំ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 វស្រអមវំវស្រអមវំវស្រអះវះវស្រអះវះវស្រអ៊ុះវុះវស្រអ៊ុះវុះវស្រអេះវេះវស្រអេះវេះវស្រអ៊ុះវោះវស្រអ៊ុះវោះស្រអីស្រអីកាលណាប្រកបជាមួយនឹងព្យញ្ជនៈពួកអូបដូរពីសូប្រកបពីស្រអីទៅជាស្រអីអញ្ចឹងលោជាព្យញ្ជនៈពួកអូបដូរពីសំឡេងប្រកបស្រអីទៅជាស្រអីហ្នឹងហើយអញ្ចឹងយើងប្រកបថាលោស្រអីលីលោស្រអីលីស្រអូស្រអូកាលណាប្រកបជាមួយនឹងព្យញ្ជនៈពួកអូសូប្រកបពីស្រអូទៅជាស្រអូអញ្ចឹងលោជាព្យញ្ជនៈពួកអូអញ្ចឹងយើងប្រកបថាលោស្រអូលូលោស្រអូលូស្រអើស្រអើកាលណាប្រកបជាមួយនឹងព្យញ្ជនៈពួកអូបដូរពីសូប្រកបស្រអើទៅជាស្រអើដោយសារលោជាព្យញ្ជនៈពួកអូអញ្ចឹងយើងប្រកបថាលោស្រអើលើលោស្រអើលើស្រអៃស្រអៃកាលណាប្រកបជាមួយនឹងព្យញ្ជនៈពួកអូបដូរពីសូប្រកបស្រអៃទៅជាស្រអីអញ្ចឹងលោជាព្យញ្ជនៈពួកអូអញ្ចឹងយើងប្រកបថាលោស្រអីលៃលោស្រអីលៃស្រអះស្រអះកាលណាប្រកបជាមួយនឹងព្យញ្ជនៈពួកអូបដូរពីសូប្រកបស្រអះទៅជាស្រអះអញ្ចឹងលោជាព្យញ្ជនៈពួកអូអញ្ចឹងយើងប្រកបថាលោស្រអះលះលោស្រអះលះស្រអាស្រអាកាលណាប្រកបជាមួយនឹងព្យញ្ជនៈពួកអូបដូរពីសំឡេងសូប្រកបស្រអាទៅជាស្រអេដោយសារវោជាព្យញ្ជនៈពួកអូអញ្ចឹងយើងប្រកបថាវោស្រអេវេវោស្រអេវេស្រអៃស្រអៃកាលណាប្រកបជាមួយនឹងព្យញ្ជនៈពួកអូបដូរសូប្រកបពីសូស្រអៃទៅជាស្រអីដោយសារវោជាព្យញ្ជនៈពួកអូអញ្ចឹងយើងប្រកបថាវោស្រអីវៃវោស្រអីវៃស្រអំស្រអំកាលណាប្រកបជាមួយនឹងព្យញ្ជនៈពួកអូសូសំឡេងប្រកបពីស្រអំទៅជាស្រអ៊ុំដោយសារលោជាព្យញ្ជនៈពួកអូអញ្ចឹងយើងប្រកបថារោ
លស្រអ៊ំលំអានថារលំរលស្រអ៊ំលំអានថារលំស្រអមហើយនិងស្រអែស្រអមកាលណាប្រកបជាមួយនឹងព្យញ្ជនៈពួកអសូរសំឡេងប្រកបពីស្រអមទៅជាស្រអ៊ំចំណែកឯស្រអែគឺអត់ផ្លាស់ប្ដូរទេដោយសារហជាព្យញ្ជនៈពួកអញ្ចឹងស្រអែសូរប្រកបនៅស្រអែដដែលអញ្ចឹងយើងប្រកបថាលស្រអ៊ំលំហស្រអែហាយអានថាលំហាយលស្រអ៊ំលំហស្រអែហាយអានថាលំហាយស្រអមហើយនិងស្រអៅស្រអមគឺបងអូនដឹងហើយពីការប្រកបពីសូរប្រកបជាមួយនឹងព្យញ្ជនៈពួកអគឺបដូរទៅជាស្រអ៊ំចំណែកឯស្រអៅគឺពីសូរប្រកបពីស្រអៅទៅជាស្រអ៊ូដោយសារណូជាព្យញ្ជនៈពួកអអញ្ចឹងយើងប្រកបថាលស្រអ៊ំលំណូស្រអ៊ូនៅអានថាលំនៅលស្រអ៊ំលំណូស្រអ៊ូនៅអានថាលំនៅស្រអែហើយនិងស្រអីស្រអែកាលណាប្រកបជាមួយនឹងព្យញ្ជនៈពួកអបដូរពីសូរប្រកបបដូរពីសូរប្រកបពីស្រអែទៅជាស្រអ៊ីរីឯស្រអីគឺអត់ផ្លាស់ប្ដូរទេដោយសារថជាព្យញ្ជនៈពួកអគឺនៅស្រអីសូរស្រអីដដែលក្នុងការប្រកបសូរប្រកបអញ្ចឹងវោជាខ្យល់ព្យញ្ជនៈពួកអអញ្ចឹងយើងប្រកបថាវោស្រអ៊ីវិថស្រអីថៃអានថាវិថៃវោស្រអ៊ីវិថស្រអីថៃអានថាវិថៃស្រៈអេហើយនិងស្រៈអាស្រៈអេកាលណាប្រកបជាមួយនឹងព្យញ្ជនៈពួកអគឺអត់ផ្លាស់ប្ដូរនៃសូរប្រកបទេគឺស្រៈអេនៅសូរប្រកបស្រៈអេដដែលដោយសារវោជាព្យញ្ជនៈពួកអក៏នៅតែសូរប្រកបស្រៈអេដដែលណារីឯស្រៈអាគឺផ្លាស់ប្ដូរនៃសូរប្រកបដោយសារកាលណាស្រៈអាប្រកបជាមួយនឹងព្យញ្ជនៈពួកអបដូរពីសំឡេងសូរប្រកបពីស្រៈអាទៅជាស្រៈអេអញ្ចឹងលោជាព្យញ្ជនៈពួកអអញ្ចឹងយើងប្រកបថាវោស្រៈអេវេលោស្រៈអេលេអានថាវេលេវោស្រៈអេវេលោស្រៈអេលេអានថាវេលេអញ្ចឹងដោយសារបងប្អូនបានដឹងអំពីការប្រកបជាមួយនឹងស្រៈនិស្ស័យជាមួយនឹងព្យញ្ជនៈពួកអនិងពួកអូហើយឥឡូវលោកគ្រូអត់ដល់ចាំបញ្យលស្រៈមួយក្នុងការបដូរសំឡេងពីស្រៈអេឬស្រៈអីអីទេគឺដោយសារបងប្អូនបានដឹងរួចមកហើយពីរបៀបនៃការប្រកបស្រៈនិស្ស័យជាមួយនឹងព្យញ្ជនៈពួកអូអញ្ចឹងលោកគ្រូអានយកតែម្ដងអត់នៅចាំប្រាប់ថាសូរស្រៈនេះត្រូវអានយ៉ាងម៉េចទៀតទេណាបងណាអញ្ចឹងទៅប្រកបទាំងអស់គ្នាណូស្រៈអេនេវោស្រៈអេវេអានថានេវេណូស្រៈអេនេវោស្រៈអេវេអានថានេវេតូស្រៈអេទីឡូស្រអ៊ំលំណូស្រអ៊ូនៅអានថាទីលំនៅតួស្រៈអេទីឡូស្រអ៊ំលំណូស្រអ៊ូនៅអានថាទីលំនៅណូស្រៈអេណេរោស្រៈអេរីរោវោស្រៈអីវៃអស្រៈអំបស្រៈអះបោះអានថានារីរវៃអំបោះអានថានារីរវៃអំបោះពោស្រៈអូពូឈួស្រៈអ៊ំឈុំលូស្រៈអ៊ីលីឈួស្រៈអើឈើអានថាពូឈុំលីឈើអានថាពូឈុំលីឈើណូស្រៈអេណេរោស្រៈអ៊ីរីចស្រៈអស់ចោះពោស្រៈអ៊ីពីឡូស្រៈអើលើណូស្រៈអេណេវោស្រៈអេវេអានថានារីចោះពីលើនាវេអានថានារីចោះពីលើនាវេ